បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយសម្រាប់ចែកចាយទៅបងប្អូនដែលកំពុងតែទស្សនាវីដេអូខ្ញុំហើយឥឡូវនេះប្រិយមិត្តឥឡូវហៅថាប្រិយមិត្តតែម្ដងគឺកំពុងតែពេញចិត្តនៅក្នុងការចែករំលែករបស់ខ្ញុំជាពិសេសគឺបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំពីមួយទៅមួយតែតែសួរថាពេលណាតើបងចែករំលែកចំណេះដឹងថ្មីបន្ថែមទៀតបាទថ្ងៃនេះគឺខ្ញុំចែករំលែកចំណេះដឹងថ្មីមួយទៅកាន់បងប្អូនដែលកំពុងតែទស្សនាពាក់ព័ន្ធជាមួយនឹងសមត្ថភាពបាទឥឡូវនេះសមត្ថភាពគឺជាទូទៅមនុស្សយើងតែងតែនិយាយថាខ្ញុំមានសមត្ថភាពប៉ុណ្ណឹងខ្ញុំនឹងធ្វើឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំពិតមែនហើយជាទូទៅមនុស្សអ្នកក៏និយាយពាក្យហ្នឹងដែរហើយអ្នកណាអ្នកណាក៏យល់ច្រឡំនៅពាក្យមួយហ្នឹងដែរនៅពេលដែលគាត់មិនទាន់មានការគិតខ្ពស់គាត់តែងតែប្រាថ្នាខ្ញុំនឹងធ្វើឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំអញ្ចឹងដល់ទៅពេលដែលគាត់ធ្វើកិច្ចការអ្វីមួយទៅស្រាប់តែកិច្ចការរបស់គាត់ហ្នឹងធ្វើបានតែប៉ុណ្ណឹងហើយអ្នកដែលដាក់កិច្ចការឲ្យគាត់ឧទាហរណ៍ថាជាប្រធានគាត់ជាមេគាត់តែថាហេតុអីបានធ្វើមិនបានល្អតើបុគ្គលដែលជាបុគ្គលិកនោះគាត់តែងតែនិយាយថាខ្ញុំធ្វើអស់ពីសមត្ថភាពហើយខ្ញុំធ្វើអស់ពីលទ្ធភាពហើយបាទថ្ងៃនេះខ្ញុំចង់បកស្រាយចំណុចកន្លែងនេះដើម្បីឲ្យបងប្អូនយល់ច្បាស់ហេតុអីបានជានៅលើពិភពលោកយើងមានបុគ្គលខ្លះគាត់ពូកែមែនតើរហូតដល់យើងគិតថាខ្ញុំមិនអាចទៅដល់ចំណុចហ្នឹងទេតែបុគ្គលខ្លះគាត់ខ្សោយដល់កម្រិតមែនតើហេតុអីបើមនុស្សមានដៃ2ជើង2ភ្នែក2ច្រមុះ1ត្រចៀក2មាត់1ដូចគ្នាណាហេតុអីបានជាគេឆ្លាតជាងយើងម្លេះបាទអ្វីដែលគេឆ្លាតជាងយើងគឺមិនមែនធៀបជាមួយដៃធៀបជាមួយភ្នែកធៀបជាមួយនឹងមាត់ទេគឺធៀបជាមួយនឹងការប្រើប្រាស់ប្រាជ្ញាណាមិនមែនខួរក្បាលទេខួរក្បាលក៏មានតែមួយដូចគ្នាដែរតែអ្វីដែលខុសគ្នាគឺប្រាជ្ញាណាប្រាជ្ញានៅក្នុងការគិតអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្វែរបងប្អូនមកគិតពីការប្រើប្រាស់សមត្ថភាពដោយការប្រើប្រាជ្ញាបាទឥឡូវនេះបងប្អូនឃើញកៅមុនហ្នឹងប្រហែលជាពេលដែលមើលដំបងឆ្កល់ថាហេតុអីបានដាក់កៅដបទឹកអញ្ញាញ៉ៃអញ្ចឹងខ្ញុំកំពុងតែប្រៀបធៀបឲ្យមើលកៅនេះគឺជាកៅដែលមានទឹកពេញតែម្ដងបងប្អូនកៅនេះគឺកៅដែលខ្ញុំមិនទាន់ដាក់ទឹកទេហេតុអីបានជាខ្ញុំយកកៅពីរអញ្ចឹងដើម្បីឲ្យមានការប្រៀបធៀបឥឡូវនេះខ្ញុំមានដបទឹកមួយពេញតែម្ដងបងប្អូនពេញអញ្ចឹងខ្ញុំឧទាហរណ៍ពីសមត្ថភាពមនុស្សធម្មតាសិនមនុស្សធម្មតាណាបងប្អូនមនុស្សធម្មតាដូចគ្នាគាត់តែងតែបើសិនជាអត់ទាន់មានចំណេះដឹងអីសោះដូចកែតទេនេះអញ្ចឹងយើងអាចដាក់ចូលខ្ញុំឧទាហរណ៍ចាចូលចាក់ចូលអញ្ចឹងមនុស្សនេះគឺជាមនុស្សប្រភេទដែលអាចទទួលចំណេះដឹងបានប្រភេទនេះគឺជាប្រភេទទទួលចំណេះដឹងបានហើយប្រភេទនេះគឺទឹកពេញកៅបើសិនជាយើងចាក់ចូលវានឹងហៀណាបងប្អូននេះចាក់ចូលតិចទៀតវានឹងហៀតែម្ដងបាទឃើញហៀហើយនេះគឺជាប្រភេទពេញកែវអញ្ចឹងខ្ញុំនឹងប្រៀបធៀបសូមសម្អាតតិចកុំឲ្យវារលាក់រលាក់បាទអញ្ចឹងយើងប្រៀបធៀបគ្នាមនុស្សដែលមានចំណេះដឹងហើយនឹងមនុស្សគ្មានចំណេះដឹងគាត់ទទួលយករបៀបម៉េចនេះគឺជាបរោះឬខ្ញុំធៀបជាបរោះទៅបរោះទឹកពេញកែវបើសិនជាគាត់ទទួលបានអ្វីដែលថ្មីឬក៏បកគលណានិយាយអីដែលថ្មីឬក៏ប្រទេសជាតិមានផ្សព្វផ្សាយព័ត៌មានអីដែលថ្មីគាត់តែងតែមិនទទួលយកគំនិតឬក៏ព័ត៌មានឬក៏
អ្វីនោះទេគាត់តែងតែគិតថាអាហ្នឹងគាត់ដឹងហើយខ្ញុំដឹងអស់ហ្នឹងគឺគ្មានបានប្រយោជន៍អីទេហើយនិយាយហ្នឹងវាគ្មានបានប្រយោជន៍អីទេគឺប្រភេទនេះគេហៅថាមនុស្សទឹកពេញកែវគឺมันអាចទទួលយកអ្វីបានទេគឺបើសិនជាដាក់ចុះហៀយ៉ាងបងប្អូនគេហៀរហូតគឺมันទទួលយកអ្វីដែលថ្មីនោះឡើយចំណែកនៅខាងនេះគឺជាបរោះទី2ដែលគាត់ទទួលយកចំណេះដឹងអញ្ចឹងបងប្អូនឃើញទេពេលដែលយើងមិនទាន់មានទឹកពេញកែវមិនទាន់មានព័ត៌មានខុសនៅក្នុងខ្លួនយើងអាចទទួលយកទាំងព័ត៌មានខុសទាំងព័ត៌មានត្រូវអញ្ចឹងសំខាន់តើយើងទទួលយកបានកម្រិតណាឧទាហរណ៍ថាសមត្ថភាពរបស់ខ្លួនឧទាហរណ៍បើសិនជានេះបើគេដាក់ការងារអីឲ្យថ្មីគឺมันអាចធ្វើបានទេគឺពេញតែម្ដងហើយបើខាងនេះវិញគឺនៅទទួលយកបានបាទតើចំណុចខុសគ្នាតិចទៀតខ្ញុំនឹងបង្ហាញអញ្ចឹងបើទទួលយកបានឃើញទេបងប្អូននៅទទួលយកបានច្រើនទេបាទច្រើនច្រើនច្រើនមែនតើនៅទទួលយកបានច្រើនចុះដល់ពេលដែលគាត់ពេញហើយកន្លែងនេះខ្ញុំនឹងប្រៀបធៀបទៀតគឺមានន័យថារវាងកៅទី1និងកៅទី2ឬបរោះទី1បរោះទី2គឺចំណុចកន្លែងនេះពេលដែលពេញដូចគ្នាតើធ្វើម៉េចដើម្បីឲ្យសមត្ថភាពពីរនឹងខុសគ្នាមនុស្សគ្មានប្រាជ្ញានិងមនុស្សមានប្រាជ្ញាការគិតខុសគ្នាការប្រើប្រាស់វិធីសាស្ត្រខុសគ្នាគឺមួយនេះគឺมันអាចទទួលយកអ្វីបានទៀតនោះទេតែទី2នេះខ្ញុំចង់បញ្ជាក់ថានៅពេលដែលការគិតរបស់យើងឬក៏ប្រាជ្ញារបស់យើងធំធាត់យើងត្រូវពង្រីកអីបងប្អូនគឺពង្រីកកែវឧទាហរណ៍មួយខ្ញុំឧទាហរណ៍ថាកាលពី7ឆ្នាំមុនខ្ញុំគឺជាអ្នកលក់ប្រហិតជាងតែប៉ុណ្ណោះហើយកាលពី9ឆ្នាំមុនថយទៅមុន2ឆ្នាំទៀតព្រោះឯងខ្ញុំធ្វើសំណងចុងក្រោយនោះនៅឆ្នាំ2009 2009នោះគឺខ្ញុំធ្វើសំណងអញ្ចឹងកាលពី9ឆ្នាំមុនគឺខ្ញុំបញ្ចប់ការធ្វើសំណងហើយខ្ញុំធ្វើសំណង5ឆ្នាំអញ្ចឹងវាកាលដែលខ្ញុំចាប់ផ្ដើមធ្វើសំណងនៅឆ្នាំ2003អញ្ចឹងវិវត្តខ្លួនរហូតមកដល់ថ្ងៃនេះដែលខ្ញុំទើបតែទទួលបានបរមងារជាអង្គការហើយខ្ញុំបានកសាងក្រុមហ៊ុនខ្ញុំទទួលបានជោគជ័យមិនមែនខ្ញុំថាត់នៅតែក្នុងកៅនេះដដែលនេះទេបងប្អូនឥឡូវនេះអ្វីដែលខ្ញុំចង់ប្រៀបធៀបបងប្អូនខ្លួនយើងមនុស្សប្រពន្ធនឹងដូចគ្នាតែអ្វីដែលខុសគ្នាគឺខុសការគិតអញ្ចឹងយើងត្រូវតែពង្រីកការគិតទទួលយកចំណេះដឹងថ្មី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 បន្តមកតបមកទៀតដើម្បីឲ្យខ្លួនយើងអាចមានសមត្ថភាពធ្វើបានរឿងជាច្រើនឥឡូវខ្ញុំឧទាហរណ៍ថាបើខ្លួនយើងត្រឹមតែកៅមួយទេជាងតើធ្វើយ៉ាងម៉េចដើម្បីឲ្យប្រិយសមត្ថភាពខ្លួនឯងបានកាន់តែធំគឺយើងត្រូវពង្រីកខ្លួនពីខ្លួនឯងជាកូនកៅត្រូវទៅជាកូនធំឲ្យធំខ្ញុំឧទាហរណ៍មួយកន្លែងនេះបងប្អូននេះគឺខ្ញុំមានធុងទឹកមួយទៀតគេហៅថាកន្ធនចាស់ខ្មែរយើងអញ្ចឹងឧទាហរណ៍ថានេះគឺជាខ្លួនយើងបើសិនជាយើងពង្រីកខ្លួនរបស់យើងមកប៉ុណ្ណេះបងប្អូនចាក់ទៅប៉ុណ្ណេះចូលហើយយើងនៅតែអាចចាក់បញ្ចូលបន្ថែមទៀតហើយបងប្អូនចាក់បញ្ចូលបន្ថែមទៀតបានដូចគ្នាហើយសមត្ថភាពយើងនឹងកើនឡើងហេតុអីបានជាយើងនៅតែទទួលយកចំណេះដឹងថ្មីផលិតផលថ្មីអ្នកដែលជោគជ័យគេតែងតែនិយាយថាគេនៅតែរៀនហើយរៀនទៀតរៀនហើយរៀនទៀតរៀនរហូតដល់ថ្ងៃស្លាប់អញ្ចឹងទេបងប្អូនបើសិនជាខ្លួនយើងត្រឹមតែកែវមួយយើងមិនអាចទទួលយកអ្វីដែលថ្មីបានទេតែបើសិនជាយើងពង្រីកខ្លួនយើងឲ្យធំជាងមុនយើងនឹងធ្វើបានផលិតផលធំជាងមុនចំណេះដឹងយើងនឹងកាន់តែធំជាងមុននេះនៅទីនេះដោយសារថាយើងឧទាហរណ៍របស់ពីរនេះទេ
ឥឡូវនេះខ្ញុំនឹងបន្ថែមទៅការគិតមួយទៀតឥឡូវបើសិនជាខ្លួនយើងធ្វើតាធុងមួយហ្នឹងខ្ញុំធ្វើបានតែប៉ុណ្ណឹងសមត្ថភាពខ្ញុំនឹងបានតែប៉ុណ្ណឹងឥឡូវបើសិនជាខ្ញុំពង្រីកខ្លួនខ្ញុំប្រប៉ុនទន្លេចំណេះដឹងរបស់ខ្ញុំគឺប៉ុនទន្លេបើសិនជាខ្ញុំពង្រីកខ្លួនរបស់ខ្ញុំប្រប៉ុនមហាសមុទ្រចំណេះដឹងរបស់ខ្ញុំប្រប៉ុនមហាសមុទ្រឥឡូវបើធៀបជាមួយនឹងការរត់លុយរបស់បងប្អូនបងប្អូនបើសិនជាបងប្អូនប៉ុនកែវបងប្អូនមានសមត្ថភាពរត់លុយត្រឹមតែប៉ុនកែវតែប៉ុណ្ណោះតែបើសិនជាបងប្អូនពង្រីកសមត្ថភាពខ្លួនឯងមកធ្វើកន្ធុននេះបងប្អូននឹងអាចរត់លុយបានប៉ុនកន្ធុននេះបើបងប្អូនពង្រីកសមត្ថភាពប៉ុនទន្លេបងប្អូននឹងអាចរត់លុយធំប៉ុនទន្លេតែបើបងប្អូនពង្រីកសមត្ថភាពការចេះដឹងប្រាជ្ញារបស់ខ្លួនឯងប៉ុនមហាសមុទ្របងប្អូននឹងអាចរត់លុយបានធំទូទាំងពិភពលោកឥឡូវហេតុអីបានជាអ្នកដែលបកគលជោគជ័យហេតុអីបានជាគាត់រស់នៅប្រទេសផ្សេងតែគាត់អាចលក់ផលិតផលមកដល់ប្រទេសយើងបានយើងឧទាហរណ៍មួយថាអ្នកដែលបង្កើតទូរស័ព្ទ smartphone គាត់មិនមែនជាជនជាតិខ្មែរទេតែហេតុអីបានជាទូរស័ព្ទ smartphone នៅទូទាំងពិភពលោកដោយសារតែគាត់ពង្រីកសមត្ថភាពប្រាជ្ញារបស់គាត់បង្កើតការគិតរបស់គាត់ធំប៉ុនមហាសមុទ្រគាត់លក់ទៅកាន់ពិភពលោកអញ្ចឹងដូចគ្នាក្រុមហ៊ុនរបស់គ្រួសារក្ដៅដែលក្នុងនាមខ្ញុំជាអ្នកដឹកនាំក៏ខ្ញុំពង្រីកការគិតរបស់ខ្ញុំកាន់តែធំទៅធំទៅធំទៅរហូតដល់សកលលោកដូចគ្នានៅពេលនេះតំណាងចែកចាយគ្រួសារក្ដៅចាប់ពី1នាក់2នាក់រហូតដល់ឥឡូវមានដល់20,000នាក់ហើយនៅទូទាំងក្នុងប្រទេសនេះគឺពេញហើយតែយើងនៅតែអាចជួយប្រជាជនយើងបានបន្ថែមទៀតហើយឥឡូវនេះក៏យើងមាននៅតាមបណ្ដាប្រទេសមួយចំនួនដូចជាប្រទេសថៃប្រទេសកូរ៉េប្រទេសជប៉ុនប្រទេសបារាំងនៅមានប្រទេសជាច្រើនទៀតដែលខ្ញុំរៀបរាប់មិនអស់អញ្ចឹងបើសិនជាបងប្អូនគិតថាខ្លួនឯងមានចំណេះដឹងពេញហើយមិនអាចទទួលយកអ្វីដែលថ្មីបងប្អូនដូចជាមនុស្សទឹកពេញកែវបែបនេះអញ្ចឹងហើយសមត្ថភាពបងប្អូននៅតែប្រប៉ុនកែវនេះហើយឧទាហរណ៍ថាខ្លួនយើងគិតថាខ្លួនយើងធ្វើបានតែប្រប៉ុនហ្នឹងគឺប្រប៉ុនហ្នឹងហើយតែបើសិនជាបងប្អូនទទួលយកអ្វីដែលថ្មីពង្រីកខ្លួនពង្រីកការគិតមិនមែនញ៉ាំឲ្យធាត់ជាងមុនឲ្យហាយតាខួរធំជាងមុនទេមិនមែនទេគឺសូមវិនិយោគនៅក្នុងការអានសៀវភៅឲ្យបានច្រើនដើម្បីក្រេបយកចំណេះដឹងស្ដាប់ព័ត៌មានឲ្យបានច្រើនដើម្បីពង្រីកការគិតរបស់យើងឲ្យបានច្រើនស្ដាប់ចំណេះដឹងដែលគេហៅថាចំណេះដឹងដឹងពីបុគ្គលជោគជ័យឲ្យបានច្រើនបងប្អូននឹងប្រិចសមត្ថភាពខ្លួនឯងបានច្រើនដូចគ្នាបាទនៅពេលដែលខ្លួនយើងចង់ជោគជ័យធំត្រូវតែហ៊ានគិតធំតែធ្វើពីតូចតូចតូចរហូតទៅរហូតដល់ធំណាបាទអរគុណបងប្អូនដែលទស្សនាវីដេអូនេះខ្ញុំជឿជាក់ថាបងប្អូននឹងទទួលបានអ្វីដែរថ្មីពីវីដេអូមួយនេះបាទអរគុណច្រើន